ទៅឡើងលើខ្សែភ្លើងហ៎ទៅដាច់អូរទៅទៅកលៀតទៅណាអូខ្ញុំអូអូអ៊ីមេឡាម៉ូម៉ូអីហត់ទៀតអីហត់ទៀតអញវិញអញអត់ទៅផ្ដាប់បាយកូនបាយអត់ទៅ